ខ្ញុំខុងតបនេះខ្ញុំបានទៅសេបានច្បាស់លាស់មែនទែនតើតើជាមួយនឹងស្រៈនេះនៅក្នុងអាចថតស្គ្រីនទៅថតអ្វីដែលនេះទៅយើងអាចទុកមើលថ្ងៃក្រោយនៅនឹងរៀនមួយរបស់តើនឹងអាចរៀនជាមួយនឹងគ្នាហើយនឹងរំលឹកជាមួយនឹងគ្នាហើយនឹងរៀនបំបែកកិច្ចការសាមរៀនអ្វីផ្សេងផ្សេងផងដែរថ្ងៃនេះវីដេអូយើងខ្ញុំសូមចប់តែប៉ុណ្ណេះសូមអរគុណសម្រាប់ទស្សនាសូមអរគុណសូមជម្រាបលា